លោកផលមានអាយុ42ឆ្នាំសពថ្ងៃលោកមានកូនប្រុសម្នាក់និងកូនស្រីម្នាក់លោកបានរៀបការនៅឆ្នាំ1990អស់រយៈពេលជាង30ឆ្នាំកន្លងមកហើយដែលលោកបានរស់នៅក្នុងភាពកណ្ដោយកណ្ដែងដែលខ្វះកម្ដៅសុភមង្គលពីក្រុមគ្រួសារម្ដាយចាំអត់បានចាំបានតែពុកឈ្មោះឆុនពីដើមហ្នឹងគាត់ធ្វើទាហាននៅវិលាននឹងគាត់សាក់បួនឱកាសហ្នឹងខ្ញុំចាំអត់បានដែរគាត់នៅគេនៗហ្នឹងមានបឹងកប៉ោកបឹងអីមានតែកប៉ោកមានបងប្អូន4នាក់បងទី1គឺបងស្រីបងទី2គឺបងប្រុសបងទី3គឺបងស្រីហើយទី4ខ្ញុំហ្នឹងកាលសម័យលន់ណុលនៅពូចន្ទងដល់ពេលបែកលន់ណុលមកគេចលះខ្ញុំចាញ់ពីពេញមកមកមួយម្ដាយ3នាក់បងប្អូនមកម្ដាយហើយខ្ញុំបងស្រីខ្ញុំចលះមករហូតមកដល់ពងឆ្នាំងពងឆ្នាំងមកទើធំពោសัตว์នៅធំពងសัตว์រយស្នល់ពោដល់ពោសัตว์គេបំបែកគ្នាឲ្យនៅផ្សេងផ្សេងគ្នាម៉ែនៅផ្សេងកូននៅផ្សេងអញ្ចឹងទៅបងនៅផ្សេងដល់ពេលបែកគ្នាទៅបងក៏ម៉ែម្ដាយខ្ញុំស្លាប់ទៅគេប្រាប់ថាម៉ែស្លាប់ហើយអញ្ចឹងទៅមានបាននេះអត់ដែរបាននៅជាមួយគ្នាផងម្ដាយខ្ញុំប្រហែលជាស្លាប់ក្នុងឆ្នាំ77ពេលដែលគេចលះខ្ញុំប្រហែលអាយុ6ឆ្នាំបងអត់ចាំអត់បានទេចាំបានរបស់បន្ទាប់ខ្ញុំប្រហែលអាយុ8ឆ្នាំក្នុងវ័យកុមារអាយុ6ឆ្នាំកុមារផលបានបែកពីក្រុមគ្រួសារមករស់នៅតែតោលតែម្នាក់ឯងលើខ្សែជីវិតមួយដែលត្រូវតស៊ូដើម្បីសម្រេចឲ្យបាននៅបំណងប្រាថ្នាតែមួយគត់គឺការជួបជុំនឹងក្រុមគ្រួសារចាប់តាំងពីពេលដែលលោកបានបែកពីក្រុមគ្រួសារអស់រយៈពេលជាច្រើនឆ្នាំការនឹករលឹកពីគ្រួសារកាន់តែនៅដក់ជាប់ក្នុងអារម្មណ៍របស់លោកមិនអាចបំភ្លេចបាននឹកដែលខ្ញុំដល់ពេលឃើញគេមានបងប្អូនអញ្ចឹងនឹកឃើញក្នុងខ្លួនឯហ្នឹងងាប់ទៅប្រហែលជាមានបងប្អូនណាបានឃើញមុខទេមានតែបងប្អូនខាងប្រពន្ធហ្នឹងតើនឹកឃើញអញ្ចឹងថ្ងៃដល់ពេលមើលតាមប៉ុស្តិ៍អញ្ចឹងយំរហូតខ្ញុំរឿងអីកំសត់បន្តិចក៏ខ្ញុំយំដែរនឹកឃើញអត់មានបងប្អូនអង្ការហ្នឹងសំបាយខ្ញុំនិយាយតាមត្រង់ទៅខ្ញុំមិនសូវបាននៅជាមួយម៉ែម្ដាយខ្ញុំប្រហែលនេះខ្ញុំនៅតែជាមួយអ៊ំនៅម្ពិញចិត្តវិមានឯករាជ្យកាលនោះអ៊ំខ្ញុំដូចអ្នកកសែតតែមិនទេខ្ញុំចាំប្រហែលដែរឬតបងខ្ញុំថាបាទហើយសំបាយដែរនៅជាមួយអ៊ំខ្ញុំសំបាយដល់ពេលបែកបាក់បានដឹងថាខ្ញុំសត់ហ្មងខ្ញុំសត់រហូតដល់បានប្រពន្ធខ្ញុំសត់ទៅធ្វើឲ្យស៊ីស្រួលគេរហូតមិនដែលបានស្រួលទេនេះរឿងកំសត់មិនបាច់និយាយទេខ្ញុំកំសត់ណានៅជាមួយគេគេឲ្យទទួលអស់ទូលអីលក់ឲ្យគេរៀនក៏មិនបានរៀនដែរខ្ញុំអត់ទៅចេះទេបែររៀនថាបានដាក់ទី1ហ្នឹងកាលសម័យសង្គ្រាមរដ្ឋកម្ពុជាហ្នឹងនៅជាមួយគេឲ្យទៅជប់ស្បូវទៅអីដាំបាយដាំអីគេមានបានពេលរៀនទេខ្ញុំសត់មែនទេអនាគតអាណិតខ្ញុំនេះអ្នកនៅចិត្តហ្នឹងគេធ្វើបាបដែរទោះនៅជាមួយគេយ៉ាប់រយៈពេលកន្លងផុតជាច្រើនឆ្នាំដែលលោកបានបែកពីឪពុកបងប្រុសនិងបងស្រីមកនេះលោកបានខំស្វាស្វែងរកឪពុកនិងបងប្អូនជាច្រើនលើកច្រើនសាតែជាអកុសលលោកមិនបានទទួលលទ្ធផលអ្វីទាំងអស់បើទោះបីជាលោកមិនបានទទួលដំណឹងអ្វីបន្តិចសោះក៏លោកនៅតែព្យាយាមស្វាស្វែងរកដំណឹងរបស់ក្រុមគ្រួសារទៅតាមលទ្ធភាពដែលលោកអាចធ្វើទៅបានអារម្មណ៍បាក់ចិត្តនៅតែឯងវងក់ទៀតហើយខ្ញុំមានដឹងសង្ឃឹមណាពឹងទីពឹងណាទេបងប្អូនបែកអស់ហើយដល់ពេលនេះទៅបានជួបបងស្រីបានប្រហែលថ្ងៃដែរនោះគឺបែកគ្នាទៀតនៅជាមួយចុះបើគេសុំខ្ញុំទៅនៅជាមួយគេផ្សេងគ្នាហើយបងស្រីទៅនៅជាមួយគេផ្សេងទៅបែកគ្នាទៀតដល់ប្រហែលជាង10ឆ្នាំបានគេបានប្រកួតគ្រួសារ
បានកូន3 4ហើយបានគេមកជួបខ្ញុំអញ្ចឹងដល់ខ្ញុំក៏នាំបងប្អូនទៅដល់ពងសោមរមមិនឃើញហ្នឹងបងខ្ញុំនៅពងសោមនឹងរហូតទៅហើយដល់បានមើលបើកទូទាស់មើលទៅបានឃើញប៉ុសបាយ័នស្រាវជ្រាវរបស់បងប្អូនគេឃើញចេះតែយំយំនេះទៅនឹកឃើញយកលេខទូរស័ព្ទនេះទេទៅសាកមើលទៅទេទៅសួរទៅទៅស្ទេសួរទៅជួបទៅមិនថាពួកខ្ញុំអត់ស្គាល់បងប្អូនផងខ្ញុំស្គាល់តែឪពុកអាចរកឃើញអត់ថាពួកឯងដាក់នេះទៅប្រវត្តិរូបដាក់អីទេដាក់តាមក្រុមហ៊ុនមិត្តហ្វូនទៅខ្ញុំតែមិនសង្ឃឹមទេខ្ញុំនឹកឃើញអញ្ចឹងក៏ខ្ញុំអត់អានទំនាក់ទំនងទៅទៀតទៅអារម្មណ៍ប្រសើរគេដែរហ្នឹងខ្ញុំគេមានបងប្អូនគេសប្បាយចិត្តពេលបន់ទៀនម្ដងៗគេជួបជុំម៉ែអូគេហ្នឹងគេសប្បាយចិត្តខ្ញុំអត់ទាំងទៅនេះណាមានតែម៉ែក្មេកទៅជួយគាត់អីចឹងទៅពេលឃើញគេគេយំខ្ញុំក៏យំដែរជុំគេដែរអានេះខ្ញុំសត់ខ្លួនឯងអត់មានម៉ែមានឪទេសោះកើតមកព្រាត់ប្រាស់គ្នាម្ដងនឹកមកសំងៃដេកទៅសពខ្ញុំមែនតែគាត់ស្លាប់ហើយមិនដឹងទៅបងដឹងមិនទេបងអត់ទៅជួបនឹកហ្នឹងអីខ្ញុំនឹកណាឲ្យមានបងប្អូននឹងគេក្រមានក្រោយឲ្យតែបានជួបនឹកមែនទេខ្ញុំកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនសូមប្រកាសស្វែងរកលោកឆុនដែលត្រូវជាឪពុករបស់លោកផលបងប្រុសនិងបងស្រីរបស់លោកដែលលោកមិនបានចាំឈ្មោះប្រសិនបើលោកឪពុកបងប្រុសបងស្រីរបស់លោកផលដែលមានដំណើររឿងដូចដែលបានរៀបរាប់ជូនខាងលើឬបានឮដំណឹងប្រកាសរកនេះសូមទំនាក់ទំនងមកកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនតាមរយៈលេខទូរស័ព្ទ0975097097ឬមកទំនាក់ទំនងដោយផ្ទាល់នៅអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័ន។